ដើម្បីធ្វើការ login ទៅកាន់គេហទំព័រកាសិ24ទី1យើងបើក browser របស់យើងមករួចចូលទៅគេហទំព័រកាសិ24កាសិ 24.com រួចចុច go ទៅនោះវានឹងនាំអ្នកទាំងអស់គ្នាមកកាន់គេហទំព័រកាសិ24រួចអ្នកទាំងអស់គ្នាឃើញនៅខាងក្រោមមានពាក្យថាចូលគណនីយើងចុចពាក្យថាចូលគណនីមកបន្ទាប់មកយើងបំពេញលេខទូរស័ព្ទរបស់យើងបន្ទាប់ពីយើងបំពេញលេខទូរស័ព្ទហើយយើងចុចពាក្យថាស្នើសុំលេខកូដនោះលេខកូដ6ខ្ទង់នឹងផ្ញើមកលេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នារួចយើងបំពេញលេខកូដ6ខ្ទង់ចូល7 52 56បន្ទាប់ពីយើងបំពេញលេខកូដហើយយើងចុចពាក្យថាចូលគណនីយើងចូលគណនីបានសម្រេចអ្នកទាំងអស់គ្នាអាចឃើញសញ្ញារូបមនុស្សឬក៏ពាក្យថាគណនីយើងចុចទៅនោះវានឹងបង្ហាញព័ត៌មានគណនីរបស់យើងរួមទាំងការបញ្ជាទិញរបស់យើងផងដែរបានការ log in ចូលគណនីគឺងាយស្រួលបែបនេះហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាគាំទ្រផលិតផលកសិករខ្មែរទាំងអស់គ្នាបាទសូមអរគុណ។